សួស្តីអរគុណថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹងផេក Mr. Bang ម្ដងទៀតហើយបាទហើយថ្ងៃនេះខ្ញុំមកសង្ខេបរឿងមួយដែលមានចំណងជើងថា The Sailing Boy រឿងនេះតាក់ទងជាមួយនឹងក្មេងៗដែរឃើញថាទៅរឿងក្មេងៗដូចមានអារម្មណ៍ថា feeling fresh អញ្ចឹងក៏ធ្វើរឿងមួយទៀតតែម្ដងទៅអូខេកុំឲ្យខាតពេលយូរនោះតើយើងចូលទស្សនាទាំងអស់គ្នាតែម្ដងទៅ Super មួយឆ្ងាញ់សម្រាប់ពីពុបលូ Gansberg A real German premium beer បានតែមិនដឹងជាមួយលោកសង់តើម្នាក់ដែលមានព្រានាមថាជីវឥឡូវនេះគេកំពុងតែប្រកួតជាមួយនឹងសិស្សច្បងធំៗដើម្បីចេញពីវិហារក៏ដូចជាចេញពីវត្តទៅរៀននៅឯខាងក្រៅហើយធម្មតាច្បាប់ក្នុងសាលលេងគ្នាយ៉ាងដឹងហើយមុននឹងចេញពីវត្តចេញពីវិហារត្រូវតែប៉ះជាមួយនឹងជើងខ្លាំងជើងខ្លាំងព្រោះពួកគេឲ្យឆ្នះសិនទើបអាចចេញពីវិហារបាននោះគេអាចបញ្ជាក់ថាចេញពីវិហារតែអត់មានបញ្ហាអីអាចការពារខ្លួនឯងបានចឹងចំណាយសង់តូចជីវរបស់យើងវិញគ្នាទៅតែដល់យុវ7ឆ្នាំបាយជាមួយមនុស្សឡំប៉ុណ្ណាណៃអស់ហើយសិស្សច្បងធំៗឡំប៉ុណ្ណាណៃអស់ប៉ុន្តែពេលខ្លះនេនជឿក៏ត្រូវដែរមិនមែនថាវាយគេទាំងអស់ទេឡើងចង់ឆ្អល់នេនជឿក៏បានប្រើក្បាច់ចុងក្រោយបវលកាប់ចានមកជើងម៉ាំចំកដាក្បាលប្រសងនឹងចង់បើប្រកែណារួចថែមមកជើងទៀតបើបើនេនជឿឆ្នាំក្នុងការប្រកួតតែម្ដងដែរចេញមកយ៉ាងសង្ហាប្រជាអធិការក៏បានថាអូជឿអើយជឿឯងចេញទៅក្រៅកុំវាយក្មេងៗអាយុតាណាតាណាគ្នាណាវាយតាណាធំធំបានហើយហើយត្រូវចេះបាញ់ចែកមើលផងថាណាគេគឺជាមនុស្សអាក្រក់ហើយណាគេគឺជាមនុស្សល្អកុំចេះតែវាយប្រេះប្រដាហើយទៅដងនេះយើងនឹងឲ្យឯងទៅនៅជាមួយនឹងដុកទ័រម្នាក់គេនឹងយកឯងធ្វើជាកូនធัวហើយណាត្រូវតែចេះមើលថែក្រុមគ្រួសាររបស់គេផងមើលថែអ្នកមានគុណយើងផងហើយឯងទៅសុខសប្បាយណាអាកូនសើចសម្លាញ់បន្តពីនឹងមកលេងជួបក៏បានរត់តាមឡានក្រុងឡើងចូលទៅក្នុងទីក្រុងតែម្ដងទាំងអស់នេះគឺជាក្បាលសាច់រឿងដ៏សៅលេងបយដែលខ្ញុំកំពុងតែសង្ខេបធានាថាល្អមើលហើយនឹងកំ plaign ហើយយើងនិយាយមកកាន់ក្មេងប្រុសវិញគឺជាជើងខ្លាំងតែខ្វាន់ដុំម្នាក់នៅក្នុងសាលារៀនមួយអាយបានថាថប់នៅក្នុងសាលារៀនតែម្ដងគ្មានណាគេអាចវាយឈ្នះទេគេមានឈ្មោះថាមីនហើយចំណែកក្មេងស្រីនេះវិញមានឈ្មោះថារ៉ាន់គេតាមក្រាស់មីនរហូតព្រោះថាមីនទាំងសង្ហាទាំងពូកែសឹងតែប្រុសនៅក្នុងសាលារៀនគ្មានណាគេបានប៉ុនមីនទេហើយរ៉ាន់នោះមានប្អូនប្រុសម្នាក់ទៀតគឺជាអាម៉ាប់ពវ៉ែនតាគេមានឈ្មោះថាលីប៉ៃអ្នកទាំងអស់គ្នាកំពុងតែមើលការហ្វឹកហាត់សមរបស់មីនព្រោះថាមីនហ្នឹងកំពុងតែព្យាយាមហ្វឹកហាត់ឡើងទៅប្រគល់លំដាប់ប្រទេសនៅពេលដែលមើលការហ្វឹកហាត់ចប់រ៉ាន់ក៏បានត្រឡប់មកផ្ទះវិញជាមួយនឹងប្អូនរបស់គេលីប៉ៃគេភ័យខ្លាចនៅតែពីអ្នកបងប្អូនហ្នឹងទេព្រោះថាប៉ារបស់គេអាចសូវបានមកផ្ទះអញ្ចឹងព្រោះថាប៉ារបស់គេគឺជាដុកទ័រប៉ារបស់រ៉ាន់ក៏បានតាក់ទងមកកាន់រ៉ាន់ហើយប្រតិកម្មរ៉ាន់ថាកូនត្រូវតែមើលថែប្អូនឲ្យបានល្អល្អរៀបចំផ្ទះឲ្យបានស្អាតបាតព្រោះថាតិចទៀតមានលោកនៃម្នាក់ទៅរត់នៅជាមួយនឹងកូនគេមានឈ្មោះថាជីវកូនជួយមើលថែរក្សាជីវផងណាគេប្រៀបបានដូចជាប្អូនកូនអញ្ចឹងរ៉ាន់ក៏បាននិយាយទៅកាន់ប៉ាវិញថាហេតុអីបានជាប៉ាត្រឡប់មកផ្ទះអញ្ចឹងកូននឹកប៉ាខ្លាំងណាលោកប៉ាក៏បាននិយាយថាកូនទ្រាំសិនទៅឥឡូវនេះប៉ាក៏ពុំតែមានបញ្ហាពាក់ព័ន្ធជាមួយនឹងពួកម៉ាហ្វៀកូនត្រូវតែមើលថែរក្សាប្រអប់មួយដែលប៉ាទុកឲ្យនោះឲ្យបានស្រួលបួលព្រោះថាឥឡូវនេះពួកម៉ាហ្វៀចង់បានប្រអប់នឹងខ្លាំងណាស់ហើយមិនយូរប៉ុន្មានអ្នកជឿក៏បានមកដល់ផ្ទះរ៉ាន់ក៏បានក្រាបសំពះទៅកាន់រ៉ាន់រួចជម្រាបសួរទាំងពាក្យទន់ភ្លន់ថាជម្រាបសួរបងស្រីស្របពេលនឹងដែរឪពុករបស់រ៉ាន់ក៏ត្រូវបានពួកម៉ាហ្វៀចាប់ខ្លួនតែម្ដងគេចង់ដឹងថាអាឈីបអេដែលដុកទ័របានបង្កើតទុកនៅកន្លែងណាអញ្ចឹងណាហើយគេរករ៉ាន់ហើយនឹងលីប៉ៃខ្លាំងមែនតើពួកគេដឹងថាបើសិនជាឆែកជាមួយនឹងដុកទ័រអត់ឃើញទេប្រកាសជានៅជាមួយនឹងកូនកូនពីរនាក់ហ្នឹងឯងពួកដែរយ៉ាកូសានឹងវាចង់បានឈីបអេនឹងទៅលក់ឲ្យជនបរទេសដើម្បីទទួលបានអ្វីជាមួយនឹងលុយមហាសាលតែម្ដងក៏យករូបមន្តទៅធ្វើបន្តទៀតអីអញ្ចឹងណាគ្នាយើងពួកដែរយ៉ាកូសាក៏បានប្រឡងខ្លួនមកដល់ផ្ទះរ៉ាន់អូប្រឡងខ្លួនលុយខ្លាំងមែនតើតិចទៀតត្រូវហើយចំណែករ៉ាន់វិញកំពុងតែមើលថែប្អូនប្អូនលីប៉ើជាមួយនឹងជីវបានយ៉ាងល្អខ្លាំងណាគេដឹងថាពួកដែរម៉ាហ្វៀកំពុងតែមកផ្ទះគេណាហើយប្រឡងខ្លួនប្រឡងខ្លួនលុយហ่ะនិយាយថាពួកដែរប្រឡងខ្លួនល្អមើលខ្លាំងមែនតើតិចវាប្រឡងខ្លួនចូលទៅក្នុងសាលារៀនធ្វើជាសិស្សរៀនទៀតសាមដល់កោហើយពួកឡាកាចាកាចាឡើងចង់បីបថាហើយមុខតែមើលគេមើលអត់ដឹងរៀននេនជីវរបស់យើងមុននឹងសឹងតែតែសោតធោះសោតមុនអីអញ្ចឹងណាតាមតម្លប់វត្តសាលីយ៉ាងតែប៉ុន្តែសោតជាខុសលោតព្រោះថាលុយភើនឹងបងលេងហ្គេមលេងអូសុបាយដល់កោសុបាយដល់កោភ្នែកមកហៀងបើកមើលចុំលេងហ្គេមវាយមែនលេងភើក៏បានហៅមកមកលេងហ្គេមពីរនាក់នេនជីវដាក់ចលោមកក្បត់អត់ដល់តែខ្លួនឯងទេលេង100%ទៅលេងដែរលេងហ្គេមសុបាយជាងហ៎នៅពេលដែលលេងនឹងរ៉ាន់ក៏បានចូលមកតែម្ដងប្រាប់តែក្មេងៗចូលទៅកេងទៅយកជ្រៃហើយប៉ុន្តែក្មេងៗអត់ស្ដាប់មានណារ៉ាន់ធាក់ទ្វីមជុំម៉ងក្មេងៗទាំងពីរនេះចាប់ដើមភ័យមករត់ប្រុចរកកន្លែងដេករៀងខ្លួនតែម្ដងយីលេងសើចជាមួយរ៉ាន់មិនបានរ៉ាន់ក៏ចេះតែខ្វាន់
ដោដែរនៅពេលដែលរៀបគេនោះរាំងក៏បានបើកប្រអប់ឲ្យប៉ាទុកឲ្យនឹងមើលថាគឺជាស្អីគេតាមពិតទៅនៅក្នុងនោះគឺជា Chief AI ដែលគាត់បានដាក់ការចងចាំរបស់ម៉ាក់រ៉ាន់ដែលបានស្លាប់ទៅចូលទៅក្នុង AI មួយនឹងអាចនិយាយបានថារ៉ាន់និយាយជាមួយនឹង AI មួយនឹងដូចជានិយាយជាមួយនឹងម៉ាក់គេកំពុងតែរស់អញ្ចឹងនេះគឺជាឧបករណ៍មួយដែលទំនើបហើយមានតម្លៃខ្ពស់ខ្លាំងតែនៅថ្ងៃស្អែកតមករ៉ាន់ក៏បាននាំជីវមកសាលារៀនថ្ងៃដំបូងប៉ុន្តែមានឃើញជីវភ្លាមៗដូចជាមិនសូវពេញចិត្តជាមួយនឹងជីវទៅឃើញថាជីវពាក់កៅអៅវត្តសៅលីងក្បាលតងោតងោហើយនៅគៀកគ្នាជាមួយនឹងរ៉ាន់ថែមទៀតគេមិនសូវពេញចិត្តអញ្ចឹងណាចំណាយពួកអដែងម៉ាហ្វៀវិញបានប្រឡងខ្លួនចូលមកក្នុងសាលារៀនក៏ឆោត AI របស់រ៉ាន់រត់តែម្ដងមានឃើញអញ្ចឹងក៏បានជិះកង់ទៅកាក់មុខបុបម៉ានោះហោះស្ទុយឡើងនួលក្បាលមកជីវឃើញអញ្ចឹងក៏បានត្រឡាត់បុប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 ទៅចាត់ការជាមួយពួកអាម៉ាហ្វៀហ្នឹងណាមានឃើញចូលមកនេះមិនធម្មតាដែរតាអ្នកទូចតែខ្លួនទេប៉ុន្តែក៏ចេះវិជាគុណដែរប៉ុណ្ណឹងមិនទាន់ភ្ញាក់ផ្អើលខ្លាំងទេនៅពេលដែលឃើញជីវវាយអាម៉ាហ្វៀហ្នឹងដាក់បុបបុបបុបតែមកចងទៀតមកអាម៉ាហ្វៀឡើងខ្ទេចចងាយណាណីហីមានឃើញអញ្ចឹងគេមិនសុខចិត្តទេឲ្យជីវមួយជិះធ្វើដែរតែម្នាក់ឯងគេមិនព្រមទេគេក៏បានចូលចាត់ការអាម៉ាហ្វៀហ្នឹងដាក់ដុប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 ចំយ៉ាអាម៉ាហ្វៀហ្នឹងសន្លប់ឆឹងតែគេធ្វើសន្លប់ហីណាយកឯងបានហើយអត់ព្រមទេវ៉ែអាហ្នឹងទៀតអាម៉ាហ្វៀរត់ទៅប្រុសជីវក៏បានហក់ឡើងតាមអញ្ចឹងបុបបុបបុបតាមក្បាច់រឿងចឹងណាគ្នាយើងសម្រាប់ខ្លួនឡើងទៅវាយមកជីវវាយនៅខាងលើចំណែកមានវាយនៅខាងក្រោមដាក់ទៅដាក់មកដាក់ទៅដាក់មកហ្នឹងអាម៉ាហ្វៀនៅកណ្ដាលឡើងទូឲ្យគ្នាវាយចុះវាយឡើងក៏បានធ្វើដែររឿងជើងគ្នាឯងហ្នឹងម៉ង់បន្តមកមានក៏បានដាក់អាម៉ាហ្វៀហ្នឹងប៉ងទៀតធ្លាក់ពីលើមកអ្នកនៅខាងក្រោមយកធុងសំរាមតាមត្រង់ត្រង់វើថាអាម៉ាហ្វៀចូលតាមចំណោតមកដល់កគ្នាទៅដល់ណាណៃហើយពួកគេទាំងបួនអ្នកក៏ចាប់ដើមសាសនាគ្នាស្គាល់គ្នាចាប់ពីពេលហ្នឹងមកអ្នកគ្រូក៏បានណែនាំទៅកាន់សិស្សទាំងអស់គ្នាថាជីវគឺជាសិស្សថ្មីគេជាកូនណែនសៅលេងទៅតែមកពីវត្តសៅលេងទៅមករៀននៅសាលារៀននេះដូចគ្នាសូមអ្នកទាំងអស់គ្នាទទួលរាក់ទាក់គេផងសិស្សទាំងអស់គ្នាឃើញជីវក៏បានសើចតែម្ដងអាជីវអាជីវហើយក្បាលតងោចឹងត្រូវថ្ងៃអត់ក្ដៅទេគ្រាយើងណាដែរកោតងោខ្លះកោតងោត្រូវថ្ងៃក្ដៅខ្លាំងណាគ្រាយើងឡងឡងឡើងចង់បៃក្បាលហ្មងណាអេតមានធ្លាប់កោអ្ហ៎បន្តពីហ្នឹងមកក៏ដល់ម៉ោងគ្រូកេឡាគ្រូកេឡាក៏បានឲ្យសិស្សទាំងអស់គ្នាហ្នឹងប្រកួតគ្នារត់យកល្បឿនណាគេបានលេខ1លេខ2លេខ3គឺពិន្ទុល្អជាងគេចាប់ផ្ដើមរត់ពឹបគ្មានតែបាត់ណែនជីវឆឹងតែម្ដងលោកគ្រូក៏ថាចុំបាត់សិស្សម្នាក់តាណាបាត់អីរហូតសត់ឃើញនេះតាណែនជីវតាណាបាត់អីណែនជីវក៏បានថាចុំនេះលោកគ្រូមកប៊ូប៉ាមកលោកគ្រូបាត់មកដូចទៅ flash ចឹងណាលឿនខ្លាំងមែនតើហើយបន្តមកក៏ដល់មកអបងសិស្សទាំងអស់គ្នាមកចុកដៃចុកជើងខ្លាំងណាប៉ុន្តែណែនជីវមកដាក់ពុបពុបពុបអពុតចំពុតអពុតចំពុតឡើងលឿនហ្មងណាលោកគ្រូក៏បាននិយាយថាអេកុំធ្វើលឿនចឹងបីធ្វើលឿនចឹងពេកឡើងដល់ទាំងហៅមកតន់ដាច់ខ្យល់ឡាកាន់តែនិយាយណែនជីវកាន់តែដឺតែម្ដងរងដៃមួយឡើងទៅខាងលើថែមទៀតអូអស់ចាខ្លាំងមែនតើចុះបើគេហ្វឹកហាត់តាំងពីក្មេងៗតាំងពីតូចតូចមកហើយហ្នឹងនៅក្នុងវិហារសៅលេងណាឡើងស្ទាត់ចំណេញទៅហើយស្រីៗបានហូរជាមួយណែនជីវខ្លាំងណាព្រោះថាណែនជីវហត់ខ្លាំងមែនតើនៅក្នុងការហាត់កីឡាហ្នឹងមានក្មេងស្រីខ្លះសុំរៀបការជាមួយណែនជីវនៅពេលដែលណែនជីវធំឡើងថែមទៀតនិយាយទៅអែមកណាបន្តពីហ្នឹងមកណែនជីវក៏បានតែមើលមានហាត់តៃខ្វាន់ដូគេបានចង់ចាំក្បាច់ខ្លះៗដែលមានបានហ្វឹកហាត់យកមកហាត់នៅផ្ទះម្នាក់ឯងតែម្ដងគេបានរៀបចំឲ្យហក់ធាត់ដូចមានតែម្ដងប៉ាំងប៉ាំងប៉ាំងគ្មានខុសសម្បីតែបន្តិចទេព្រោះថាគេបានហ្វឹកហាត់ឲ្យគ្រាន់តែមើលក្បាច់ត្រួសត្រួសអាចធ្វើបានអញ្ចឹងណាស្រាប់ពេលហ្នឹងដែរអាម៉ាហ្វៀដែលត្រូវបានមានជាមួយនៅជីវវាយកាលពីថ្ងៃមុនហ៎វាបាននាំគ្នាវាម្នាក់ទៀតបុកប្រកាមផ្ទះរ៉ាន់តែម្ដងដើម្បីលួចអាឈីប AI ហ្នឹងហ៎ថ្ងៃមុនលួចអត់បានត្រូវក្មេងៗវាយឡើងទូទៀតថ្ងៃនេះមក2នាក់ដើម្បីលួចឲ្យបានមានណាជីវបើយើងមានតនដីណាឡើយហាត់ក្បាច់កូនរបស់មីនហ៎អាពីនេះហ្នឹង check port ទៀតត្រូវបានជីវដាក់ឡើងទូទៀតនិយាយថាក្មេងតូចវាមនុស្សធំ2នាក់គ្មានរបាយបន្តិចដាក់អាពីនេះឡើងទូតែម្ដងរត់ប្រូចហ្មងគ្នាខ្ញុំមកកាន់ដុកទ័រឪពុកបរ៉ាន់ហ្នឹងត្រូវបានពួកដៃម៉ាហ្វៀចាប់វាយធ្វើបាបបណិតគាត់ខ្លាំងមែនតើហើយចំណែកកូនចាស់របស់គេ2នាក់ដែលដាក់ទៅហ្នឹងគ្មានទេមកវិញសន្លប់អស់លីងសន្លប់អស់លីងនៅថ្ងៃស្អែកបន្ទាប់មកនៅក្នុងសាលារៀនឃើញថាពានរង្វាន់យ៉ាងច្រើនដែលមានអ្នកដើរមកបានមិនតិចនោះទេហើយចំណែកម៉ាហ្វៀ2នាក់ដែលទៅយំមិញឥឡូវនេះគេមកប្រឡងខ្លួនម្ដងទៀតហើយប្រឡងខ្លួនធ្វើជាសើម៉ែអើយមកដល់កញ្ចក់ហើយមកប្រឡងខ្លួនធ្វើជាសើចឹងអត់មានណាគេដឹងអត់មានណាគេចាប់អារម្មណ៍ដល់ពេលចឹងអត់យល់ដែរអត់យល់អ្នកទាំងអស់គ្នាកំពុងតែមើលការហ្វឹកហាត់របស់មីនដែលត្រៀមតែប្រកួតជាមួយនឹងជនជាតិកូរ៉េបើសិនជាគេឆ្នះជនជាតិកូរ៉េម្នាក់ទៀតគេអាចឈរធ្វើជាតំណាងប្រទេសទៅវាយនៅក្នុងពិភពលោកហើយចំណែកសិស្សមួយចំនួនក៏បានបញ្ជាក់ឲ្យណែនជីវថាគ្នាជាមួយនឹងមីនមើលមួយណាឆ្នះមួយណាចាញ់ជីវក៏ចង់ដឹងដែរថាធ្វើដៃរបស់មីនអាចផ្ដួលគេបានអត់គេក៏បានដើរចូលទៅមីនក៏អត់បដិសេធអីដែរគេក៏ចង់សាជាមួយនឹងជីវដែរព្រោះថាឃើញជីវតូចអញ្ចឹងណាគេបាននិយាយថាបើសិនជាចាញ់ក៏យំទៅប្រាប់ចាស់អធិការឲ្យសោះនិយាយថាមើលង
ើជីវយើងមកឃើញថាជីវយើងតូចហ៎ការប្រគល់ក៏ចាប់ផ្ដើមពុតអ្នកទាំងអស់គ្នាឡើយចាប់អារម្មណ៍ជាមួយនឹងជីវហើយនឹងមានព្រេងតែឃើញថាស្រីស្អាតពីរនាក់កំពុងតែចង់លួចឈីប AI ហ៎គេធ្វើឡើងទន់ភ្លន់តែម្ដងប៉ុន្តែភ្នែកមើលទៅកាន់អាឈីប AI នឹងតែលួច 100% មកអាពីរនាក់នេះនិយាយថាស្អាតកប់ស្រីGenfair amazing taste ពិសាដោយការទទួលខុសត្រូវជឿជំនឿមានបានប្រគល់គ្នាបុបបុបបុបប៉ុន្តែផលចេញមកជឿយើងមិននឹងធ្វើមកជើងកដាមកចំណែមានវិញមិននឹងធ្វើមកជើងកដាផ្លោឲ្យទៅស្មើគ្នាគ្មានណាគេឈ្នះណាគេចាញ់ទេអាពីណាឆ្លៀតឱកាសហ្នឹងក៏បានលួចឈៀប AI ចេញទៅតែម្ដងជឿឃើញក៏បានសៃប្រាប់សិស្សទាំងអស់គ្នាថានោះអានោះលួចអីវ៉ាន់មកយើងឲ្យលួចឈៀប AI ទៅហើយសិស្សទាំងអស់គ្នាក៏បានពាត់អាម៉ាហ្វៀពីណាតែម្ដងប៉ុន្តែអាម៉ាហ្វៀពីណាហ្នឹងឃើញថាក្មេងៗគេអត់ខ្លាចទេមានណាត្រូវបានក្មេងៗដាក់ឡើងទួកហ្មងដល់ពេលវាឆ្នះក្មេងៗក៏បានតើកន្លែងពានរង្វាន់កម្រៀមទៅកាន់ក្មេងៗថាបើសិនជាពួកឯងចូលមកយើងនឹងគប់ពានរង្វាន់របស់ចោលឲ្យអស់តែម្ដងគ្មានទេក្មេងៗហ្នឹងគ្មានខ្លាចពួកឯងម៉ាហ្វៀគប់តែម្ដងប៉ុន្តែសិស្សទាំងអស់គ្នាក៏បានចាប់ពានរង្វាន់គ្មានឲ្យខូចមួយទេអាម៉ាហ្វៀឆ្នះឱកាសហ្នឹងក៏បានរត់ចាញ់រួចខ្លួនទៅលោកគ្រូកីឡាចូលមកក៏បានថាអូសិស្សទាំងអស់គ្នាឯងឆ្លុះគ្នាមែនទេធ្វើឲ្យកន្លែងហ្នឹងខ្ទេចខ្ទីអស់ទៅហើយមិនបានជាពួកឯងធ្វើចឹងលោកគ្រូក៏អត់ដឹងហ៎រីអរ៉ាន់វិញក៏បានតែកតទៅកាន់ប៉លេប្រាប់ទៅកាន់ប៉លេថា Chief AI ដែលពួកចៅលួចទៅហ្នឹងគឺមានសារៈសំខាន់សម្រាប់នាងខ្លាំងមែនតើហើយ Chief របស់យើងវិញគេមានអារម្មណ៍ថាខុសគេអាចការពាររ៉ាន់គេអាចការពារអា Chief AI នឹងបានចឹងណាគេមិនសប្បាយចិត្តនោះទេចំណែកអ្នកគ្រូវិញក៏បានបន្ទោសទៅកាន់សិស្សទាំងអស់គ្នាថាថ្ងៃក្រោយហាមតែមានរឿងជាមួយនឹងពួក Mafia ជាដាច់ខាតព្រោះថាពួក Mafia វាកាចវាសម្លាប់ក្មេងៗនៅពេលណាក៏បានដែរចឹងហើយថ្ងៃក្រោយបើសិនជាមានរឿងអីប្រាប់ទៅកាន់ប៉លេទៅកុំដោះស្រាយដោយខ្លួនឯងឲ្យសោះ Chief បន្តពីនឹងមកបង្គុយសែនម្នាក់ឯងប្រជាគួរអណិតខ្លាំងមែនតើគេមានអារម្មណ៍ថាខុសហ៎អ្នកទាំងអស់គ្នាក៏បានលងលងជឿឲ្យប្រាប់ទៅកាន់ជឿថាមិនមែនជាកំហុសរបស់ជឿទេពួកយើងមករួមគ្នារៀបចំផែនការដើម្បីទៅយក Chief នឹងត្រឡប់មកវិញឲ្យបានបន្តមកពួកគេទាំងអស់គ្នាក៏បានរៀបចំផែនការដើម្បីទៅយកអា Chief នឹងត្រឡប់មកវិញចឹងណាហើយងាកមកកាន់ពួកអី Mafia នេះវិញឥឡូវនេះវាបាន Chief ហើយប៉ុន្តែវាបើកសោចូលអត់បានវាបើកសោចូលទៅ2-3ថ្ងៃក៏បើកចូលអត់បានដែរព្រោះថាលេខកូនសោសង្កាត់នឹងនៅជាមួយនឹងរ៉ាន់ពួកវាក៏បានរៀបចំផែនការដើម្បីចាប់ខ្លួនរ៉ាន់នៅប្រហែលថ្ងៃក្រោយមកក៏ដល់ថ្ងៃគោកំណត់រ៉ាន់ចឹងណាវាក៏បានយកទូរស័ព្ទរបស់ដុកទ័រដែលជាប៉ារបស់រ៉ាន់ផ្ញើសារទៅកាន់រ៉ាន់ថាឲ្យរ៉ាន់នឹងរៀបចំថ្ងៃកំណត់ទៅថ្ងៃកំណត់ប៉ារបស់គេនឹងទៅលេងដល់ថ្ងៃកំណត់របស់រ៉ាន់ពេបអ្នកទាំងអស់គ្នាក៏បានរៀបចំវិធីគោកំណត់ចឹងណាចំណែកជីវជាមួយនឹងមីនឯងនឹងក៏បានមកទិញកដោគោកំណត់ដើម្បីទៅសប្រាយរ៉ាន់មានណានៅពេលអ្នកទាំងអស់គ្នាចេញមកក្រៅអស់ពួកឯងនឹងក៏បានទៅចាប់រ៉ាន់តែម្ដងចាប់ចូលក្នុងឡានហ្មងណាខ្មៃៗមកឃើញក៏បានរត់ទៅជួយវ៉ាប់ណែនជឿក៏បានធ្វើមកទ្វារបុបមកឡើងខ្ទាតែម្ដងងោលប៉ះងោលដូចគ្នានេះងោលធំមិនងោលទូចណាងោលធំនេះគឺជាដៃស្ដាំរបស់មេម៉ាហ្វៀធំជាងគេណាមកឡើងមើលហ្មងមានឃើញចឹងក៏បានចូលទៅដាក់បុបបុបប៉ុន្តែគ្មានទេគ្មានឈឺទេធ្វើបានតែពេលងោលធំចាប់បោកព្រោះគ្នាឡើងចង់បាក់ឆ្អឹងហើយបន្តមកគេក៏បានចាប់ខ្លួនរ៉ាន់ទៅបានឲ្យចូលចិត្តទៅដាក់ចិត្តខាងនៅកន្លែងហ្នឹងក៏បានទេតទៅទៅកាន់ប៉លីចឹងណាប្រាប់ហេតុការទាំងអស់ទៅកាន់ប៉លីប៉ុន្តែជឿជាមួយនឹងមានរបស់យើងវិញអត់ចាំប៉លីមកទេគេក៏បានមកទឹកកន្លែងពួកដៃម៉ាហ្វៀតែម្ដងពួកដៃម៉ាហ្វៀកំពុងតែជួញដូរក៏ដូចជាលួចឈីប AI ហ្នឹងទៅកាន់ពួកជនបរទេសហើយគេបង្ខំឲ្យរ៉ាន់បើក password Chief AI ហ្នឹងទៅបើសិនជារ៉ាន់មិនប្រាប់ password ទេគេនឹងសម្លាប់ឪពុករបស់រ៉ាន់ចោលហើយហើយងាកមកកាន់មានជាមួយនឹងជឿវិញឥឡូវគេបានមកដល់កន្លែងពួកដៃម៉ាហ្វៀហ្នឹងហើយមានចូលតាមទ្វារក្រោយចំណែកជឿរបស់យើងវិញចូលតាមទ្វារមុខតែម្ដងគ្មានខ្លាចពួកដៃហ្នឹងសំបីតែមិនតិចទេមានចាត់ការពួកដៃម៉ាហ្វៀតាមច្រកចូលម្ដងមួយម្ដងមួយម្ដងមួយចំណែកជឿរបស់យើងវិញក៏ដូចគ្នាដែរចាត់ការពួកដៃឌុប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 តាមផ្លូវឡើងរៀបមករះអាម៉ាប់លាវពើដែលជឿប្អូនប្រុសពើវិញក៏បានលួចចូលមកគ្មានឲ្យណាគេឃើញទេគេមកកន្លែងជួយដោះ Chief AI រវាង Mafia ជាមួយនឹងជនជាតិបរទេសហ្នឹងគេបានរងចាំមើលថាកាណាវាផ្សាលុយកាណាវាផ្សាលុយគេនឹងទៅលួចដាក់កងប៉ារបស់គេចូលមកចំណែកអាពេកងោលធំដែលជឿដៃស្ដាររបស់យ៉ាកូសានេះវិញគេក៏ទៅដាក់ស្វ័យរងមានហើយនឹងជឿដល់ពេលជួបពុបគ្មានទេមក
កេះម៉ាំងហើយត្រូវប្រមាណតបងថែមទៀតមានក៏បានប្រាប់ទៅកាន់ជិវថាឲ្យជិវចរចាត់ការនៅក្នុងតែអាងៅធំនេះព្រោះគេគឺជាអ្នកចាត់ការគេសងសឹកព្រោះថាដងមុនគេវាយចាញ់ហ៎ត្រង់នេះសំវៃមួយស្មាម្ដងទៀតចុះទៅដាក់ឈ្មោះអាងៅធំបុបបុបប៉ុន្តែមើលទៅដូចជាអត់ស៊ីអាងៅធំនឹងសោះធ្វើបានអាងៅធំចាប់បលក្នុងបាក់ក្នុងទៀតហីស្មានលីពើវិញឥឡូវនេះគេបានចូលកើបកើបកើបទៅកុំព្យូទ័ររបស់ពួកអដៃហ្នឹងចុចកង់របស់ប៉ាគេចូលទៅក្នុងបុបអ៊ីនធើខ្វាច់លុយរាប់លានចូលទៅក្នុងកង់របស់ប៉ាគេតែម្ដងនិយាយទៅឆ្លាតខ្លាំងមែនតើរីអមីនបើយើងវិញធ្វើបានអាងៅធំដូចជាដៃស្ដាររបស់មីយ៉ាគូសាដែរឡើងទូឲ្យគ្នាចំណែកឯជីវចូលទៅក្នុងចាត់ការពួកអដៃហ្នឹងគ្មានទាស់ឯមិនទេយដំម៉ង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 មនុស្សធំមកកកុកជីវវាយឡើងរៀបខ្ទេចតែម្ដងហើយរំដោះរ៉ាន់ជាមួយនឹងប៉ារបស់រ៉ាន់ចេញមកក្រៅបានដោយជោគជ័យដល់ពេលចេញមកឃើញថាមីនត្រូវឡើងទូឲ្យជីវសុំចូលខ្លួនទៅជួយដែរម្ដងនេះដាក់ពីមួយមើលវាយមួយស្មើមួយឆ្នាំវាយពីមួយហ្មងជីវរត់ចូលទៅក៏បានហក់ធាក់ប៉ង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 ់តាមក្បាច់ចិនណាមីនងើបមកក៏បានចូលចាត់ការតទៀតដុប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 តទៀតមីនវាយខាងលើចំណែកជីវវិញវាយខាងក្រោមវាយផ្លោកអានឹងផ្លោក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 ដល់ពេលចុងក្រោយបើក្បាច់ក្បាលដែរបោះទៅកាន់ក្បាលពួកអាទាំងអោធំតែម្ដងដាក់ម៉ង់ធ្វើអាទាំងអោធំមិនចាញ់តែគ្មានពាក្យតវ៉ាហ្មងមួយសន្ទុះក្រោយមកប៉លីសក៏បានចូលមកកន្លែងហ្នឹងចាប់ពួកអដៃម៉ាហ្វៀហ្នឹងទៅផ្ដំទាសទៅអស់ទៅរឿងរ៉ាវក៏ត្រូវបានចាប់ដោយរលូនឈីបអាយក៏បានត្រឡប់មកវិញថែមទាំងទទួលបានលុយរាប់លានថែមទៀតបន្ទាប់ពីហ្នឹងមកជើងរបស់យើងក៏បានទទួលបានពានរង្វាន់សិស្សឆ្នាំប្រចាំសាលាព្រោះថាគេខ្លាហើយគឺជាសិស្សប្រកាយប្រចាំសាលាថែមទៀតចំណែកមីនរបស់យើងវិញក៏បានទៅប្រកួតជាមួយនឹងជនជាតិកូរ៉េទទួលបានជ័យជំនះខ្លះជាជើងខ្លាំងលំដាប់ពិភពលោកតែម្ដងហើយសាររឿងដោយសារលីងបយនេះក៏ត្រូវបានកាត់ចោលបន្ត្រឹមនេះសង្ឃឹមតែអ្នកទាំងអស់គ្នានឹងចូលចាត់ហើយកុំភ្លេចចុច Like Subscribe ឲ្យមានម្នាក់មួយផងណារួចចូលឆ្នាំនេះតែអ្នកទាំងអស់គ្នាទៅធ្វើដំណើរកំសាន្តនៅកន្លែងណាខ្លះកុំភ្លេចខមមិនប្រាប់ Admin ផងណា Admin ក៏ចង់ដឹងដែរចំពោះឆ្នាំនេះដែរ See you at Siem Reap Admin ទៅ Siem Reap ណាគ្នាយើងចាំជួបគ្នានៅកន្លែងហ្នឹងទៅបើសិនជាអ្នកទាំងអស់គ្នាទៅ Siem Reap ដែរឬក៏អ្នក Siem Reap ចាំទទួលផងអីចឹងទៅឃើញថានៅ Siem Reap ចាយចាយស្អាតស្អាតខ្លាំងមែនតើโอเคโอเคថ្ងៃនេះដែរ admin BL មានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបប្រទះតែនឹងសំណាងល្អនិងរាល់ទូទានមានបានខ្ញុំបាត់ BL សង្ខេបរឿងសូមជម្រាបលាបាយបាយ